វ៉ាវពុកម៉ែបងប្អូនអរគ្នាមួយគ្រឿងនេះគឺថាស្ដាច់ស្ដាច់ឡានតែម្ដងបាទ Tacoma មួយគ្រឿងនេះឃើញតែមុខបងប្អូនថា012ឯតែមិនមែនទេបងប្អូន05ទេតែឡើងមុខ012ហើយមកស្អាតតែម្ដងអូញាក់មែនតើបងប្អូនមើលចុះកង់អីមើលរូបរាងគេមកកាចអំណាចយល់ទៅគ្មានមានគ្មានសត្រូវក្នុងឡានមួយគ្រឿងនេះ05ឡើងមុខ012 full option ពេញប៉ុង2អូតូកែបតាបងប្អូនរយណាទៀតឥឡូវនេះមានហើយក្នុងឃ្លាំងធីអូតូបាទស្អាតមែនតើមើលចុះ លេងឲ្យមកស្អាតតែម្ដងសំខាន់នឹងបងស្លាកលេខ BK ស្អាតណាស់ចាក់ដើមទៅជិះទេស្លាកលេខហើយនេះមកយ៉ាន់កលេនេះអូអានេះគ្រាន់តែកង់វិញណាមកឆ្អាមកបងប្អូនទំហំកង់ទៅតឹងមកឆ្អាមកដល់ហើយមើលយ៉ាន់គេអូដាក់មកកាចតែម្ដងលងនៅជុំអមជាមួយនឹងកាមកង់ហើយនេះបងប្អូនមើលហើយមើលមួយថ្ងៃគេទៅជុំមួយថ្ងៃ MV បងប្អូនមួយថ្ងៃ MV បាទ ស្អាតមែនតើតាក៏មកមួយគ្រឿងនេះពណ៌សសុកថ្មីទឹកតែនឹងកាត់បានទេឥឡូវយកមកថតចែកជូនបងប្អូនអត់គ្នាមើលតែម្ដងបាទកុំឲ្យចាំយូរតាក៏មកមិនងាយកាត់បានទេយូរយូរមកមួយដូចវត្ថុកម្រតែម្ដងឥឡូវនេះតាក៏មកស៊ីដាច់មែនតើមក10គ្រឿងទៅទាំង10គ្រឿងមកប្រហែលទៅប៉ុណ្ណឹងហ្នឹងបងប៉ុង2អូតូកាពីតាហើយមកនេះអូមកចាស់គេលេងមកឆ្ងាញ់ដៃដែរហ្នឹងឡាននេះមើល full ពេញខាងក្នុងជាប្រភេទក្នុងប្រភេទមិនមែនក្នុងលឿងទេបងក្នុងប្រភេទបាទដែលឡានស្អាតណាក្នុងលឿងមកមុំសុំខ្មាស់ហើយឡានមួយគ្រឿងនេះពណ៌សទេបងប្អូនងាយរកបានទេអានេះសសេណាមិនសដូរពណ៌សអីណាធានាជូនសេស្វតបោះត្រាធានាចេញពីឃ្លាំងត្រឹមត្រូវបាទបើសិនផ្អប់លេធានាជូនបងប្អូនរយៈពេល1ខែបាទមកចុះអូយអែមណាបងប្អូនអើយមួយគ្រឿងនេះត្រង់វែងទៀតអែមមែនតានបាទកាងអានេះកាងអឺ សេរីចាស់បើសិនចង់បានសេរីថ្មីក៏យើងមានដែរចរចាបានបាទមើលចុះឆ្ងាញ់បងប្អូនអើយមួយគ្រឿងនេះនោះបងដែលចង់បានគឺមិនខកអំណងទេឆាប់មកលឿនលឿនមកតន់នៅក្នុងស្តុកបាទមើលចុះត្រង់គេអានេះបើសិនជាថាដឹកវិញមិនដឹងនិយាយថាម៉េចតែប្រភេទត្រង់ស្អាតគេអត់ដឹកទេហើយគេអាស្តុកចោលគឺយើងលេងដែរបាទមើលចុះមើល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 រូបរាងមើលកង់លៀនបងប្អូនគេឃើញលៀនទេស្អាតទេបាទស្អាតមែនតើបាទ ខ្ញុំគ្រាន់តែឃើញក៏ស្រឡាញ់នេះមួយគ្រឿងនេះអានេះសាំងស៊ីនអត់តន់កែហ្គាសអីទេសិនជាបងប្អូនចង់បានកែហ្គាសក៏បានដែរខ្ញុំដាក់ហ្គាសខ្លួនឯងតែមួយធុងតម្លៃតែប្រហែល800 900ថ្មីមួយអែហ្មងបាទហើយមើលអូឆ្ងាញ់ទ្វារ4គ្រាប់មួយអែហ្មងបាទនេះគឺលឹមឆ្កូតអីគឺទៅមួយគ្រឿងនេះបងប្អូនមកមើលហើយមិនទាស់មិនខកបំណងទេមកចុះអឺ Tacoma មួយគ្រឿងនេះ05ឡាមុខ012នេះបងប្អូនឆាប់មក call តាមលេខទូរស័ព្ទដែរនៅលើវីដេអូហ្នឹងក៏បានដែរបាទតម្លៃត្រឹមតែ16តិចតួចទេបាទអរគុណ។